family subscriber របស់ខ្ញុំមកទាំងអស់គ្នាអូខេស្វាគមន៍មកកាន់វីដេអូ Pro KBKN Gaming ទីនេះប្រាដែរហ្នឹងហើយនឹងអរប្រាដែរទាំងអស់គ្នាណាខ្ញុំចង់មកបង្ហាញ event តិចតួចអរ Pro ដែលវានឹងទម្លាក់ឲ្យយើងនៅឆាប់ឆាប់នេះហើយគឺ event នេះអរ Pro ឡាយ Lucky នេះអញ្ចឹងអរ Pro ខ្ញុំមុននឹងចូលវីដេអូខ្ញុំសូមពឹងចិត្តអរ Pro បើសិនជាមានប្រតិកម្មអរ Pro អាចជួយមើលខ្ញុំបាទប្រាដែរត្រឹមតែ3វិនាទីដែរអបរោចឹងអបរោជួយមើលខ្ញុំផងដើម្បីឲ្យខ្ញុំបានលុយតិចតួចចឹងណារងថ្ងៃអបរោវីដេអូមកវីដេអូបានតែ5សេនទេប្រាដឹងគឺអត់យល់ទេគឺបានថោកមែនទែនអបរោអញ្ចឹងដោយសារតែចិត្តយើងស្រឡាញ់គឺយើងទ្រាំទៅមកវីដេអូ5សេនវីយោដែរអបរោទាំងអស់គ្នារស់ស៊ីអីរស់អូខេអញ្ចឹងអបរោក៏ថាមុនចូលដល់វីដេអូនេះខ្ញុំសូមប្រាប់អបរោសិនគឺកន្លែងនេះអាកន្លែង Lucky ណាអបរោខ្ញុំមិនទាន់បានបង្ហាញអបរោទាំងអស់គ្នាអញ្ចឹងបងអបរោណាដែលគាត់អត់ទាន់ដឹងណាខ្ញុំអាចប្រាប់អបរោបានគឺកន្លែងនេះគេឲ្យយើងអាចបិទអានេះចោលមួយទៅគាត់ថាយើងអត់ស្រឡាញ់អបរោយើងបិទអាពីរនេះចោលហ្មងទៅប្រាដែរដើម្បីយើងធ្វើការ spin ហើយយើង confirm មកឃើញអបរោអញ្ចឹងមានសល់ត្រឹមតែ9ពេជ្រទេអបរោអញ្ចឹងដំបងវាអស់តែ9ពេជ្រទេអបរោអញ្ចឹងយើងអាច spin បានឃើញអបរោយើងអាច spin បានខ្ញុំអញ្ចឹងខ្ញុំធ្វើការ spin អបរោមើលតែម្ដងទេប្រាទេខ្ញុំទុកពេជ្រដាក់ training អញ្ចឹងណាអញ្ចឹងសង្ឃឹមថា all family subscriber របស់ខ្ញុំបាននឹងយល់ទាំងអស់គ្នាបាននេះអីណាអញ្ចឹងលើកទី2ហ្នឹងគឺ29ពេជ្រអញ្ចឹងខ្ញុំសាចំណាយហ្មងវាក៏មិននេះក្រៃលោកបាយហេរ៉ូនមួយថាហេរ៉ូខ្ញុំបាននៅ server អារ៉ាប់អបរោ server ហ្នឹងអញ្ចឹងខ្ញុំធ្វើការ spin ម្ដងទៀតហ្មងទៅប្រាទៅទាំងអស់គ្នាគឺ29ពេជ្រជួយបាននេះមួយខប់ស្រីអូខេឈប់ចំណាយប្រាទៅទុកពេជ្រនឹងអបរោ event ដែលថាម៉ែអាខប់ស្រីនោះគឺថា event អបរោនេះអញ្ចឹងអបរោទីទៀតខ្ញុំនឹងបង្ហាញគឺអានឹងនៅសល់តែចំនួនតែ35ម៉ោងទៀតទេប្រាទៅអញ្ចឹងវានៅសល់2ថ្ងៃទៀតអបរោ2ថ្ងៃទៀតនឹងមានទម្លាក់ឈុតថ្មីឲ្យយើងអញ្ចឹងអបរោឈុតថ្មីនឹងគឺថាវាប្រហែលជាចេញដែរប៉ុន្តែគឺថាស្នប់អាស្នប់4ស្នប់ប្រហែលដូចជាស្នប់4ដើមនឹងវានឹងអាចដាក់ background ផ្សេងអបរោដាក់កន្លោនេះអញ្ចឹងក្នុងកន្លោនឹងវាអាចនឹងទម្លាក់នៅស្នប់ផ្សេងអញ្ចឹងណាតែ event នេះខ្ញុំសូមស្គប់វីដេអូសិនអបរោដើម្បីចូលទៅកាន់ event មួយហ្នឹងគឺវានឹងទម្លាក់ឲ្យយើង 100% ប្រាដែរទាំងអស់គ្នាឥឡូវសូមធ្វើការស្គប់វីដេអូសិនអបរោអូខេអបរោទាំងអស់គ្នាឥឡូវចូលមកដល់ server អារ៉ាប់អបរោគឺថា event ហ្នឹងគឺថាម៉ាខប់សេរីអ៊ីកៅហ្នឹងប្រាដែរទាំងអស់គ្នានេះអបរោខ្ញុំធ្លាប់ផាន់ផុសនៅ channel តូចមកអបរោនេះកៅហ្នឹងអញ្ចឹងកៅវិញខ្ញុំបាន spin អស់ប្រហែលអានេះអស់តែ9ពេជ្រតែអបរោនៅ server អារ៉ាប់ខ្ញុំបានដាច់ឯងអាកៅហ្នឹង server ខ្មែរយើងប្រហែលជាអស់ចំណាយមានកំ1000ពេជ្រជាឬក៏2000ពេជ្រតែអបរោអញ្ចឹងអបរោ event ដែលថាដែលយើងតម្លាក់យើងនេះ event នេះអបរោនេះកន្លែង Lucky អូខេនេះអបរោនេះ event នេះគឺថា Cop 3មែនទេប្រាទៅអញ្ចឹង event ហ្នឹងគឺនេះអបរោនេះគឺមានទាំងអស់វា6ឈុតគឺថា9អបរោនេះគេខ្ញុំឆ្លាញ់ជាងគេឆ្លាញ់ឈុតលឿននេះអបរោនេះគឺវាមានកដោបដៃវាគឺថាខប់ស្រីមែនទែនអបរោហើយឈុតស្រីក៏ស្អាតដែរអញ្ចឹងនៅ server ខ្មែរយើងនៅប្រហែលម៉ោងទៀតអបរោប្រហែលម៉ោងទៀតនឹងវានឹងទម្លាក់ឲ្យយើងហើយថាវាលុយខប់ស្រីប៉ុន្មានអញ្ចឹងណាប្រាទៅទាំងអស់គ្នាអញ្ចឹងអបរោសូមចិត្តអបរោជួយ like វីដេអូខ្ញុំបានផងប្រាទៅប្រហែលថ្ងៃដូចជាធ្លាក់ view មែនទែនអបរោអត់ដឹងមិនដែរមកបងខ្ញុំធ្វើអសឡឬក៏មិនអបរោអូខេអញ្ចឹងអបរោគឺវាចិត្តចេញមកអបរោទាំងអស់គ្នាខ្ញុំមានតែមានអានេះដែរមានចំនួន2កាននេះខ្ញុំធ្វើការវល់ចោលអស់ហ្មងទៅប្រាទៅអត់បានទេខ្ញុំធ្វើការវល់ចោលមួយទៀតអូខេអញ្ចឹងប្រហែលជាអបរោប្រហែលជាស្នប់4គ្រាប់ទៀតហ្នឹងតប៉ែជ័យស្នប់4ដើមហ្នឹងវានឹងដាក់ background យើងផ្សេងអបរោអញ្ចឹងអបរោមិនភ័យតែវា
อ๋อโปรโกงหนึ่งบ้านต่างออกคะแนนได้ปรางเดินต่างออกคะแนนคือหมายเพย์ได้แล้วยิ่งเธอการหมดปรับกลายหนึ่งน้องติดกลายนี่กีธาน่าด่าได้โอเคจังอันนี้ยิ่งสลบบันปรับออกโปรถ้าชุดเอาเกล้านั่นเออยิ่งปรับปรับนั่นเออชนะตัวยิ่งออกโปรนู้นประเทศอาหรับเกบานแต่ละเอาเยอะก็คือฉันเป็นเจ้าหน้าบริษัทฉันคืออันนี้ไปยังจะจับมันน้องบุญไปปิดบันฉันอย่างนั้นนะนั่งเอาบริษัทยิมส่งไปจับวิดีโอปนังให้ปลาด้วยกับมอวิดีโอเวย์อย่างนั้นนะนั่งเอาบริษัทตอนนี้เอาคุณฉันสำหรับการตามด่านวิดีโอมินังซึ่งคำท้า all family subscriber บอกชมัดคันเตยนะพี่โตรอลการในเยสได้บอกชมัดบัตรสัญจรเข้าคาตรองนะ all family subscriber บอกชมัดคันเตยนะพี่โตบายบายอ้อโปรต่างออกนี่สุขสบายนะปราเด้อโรซี่มินบานต่างออกนี่จูบคเนียนเนอร์วิดีโอกรอยบายบาย